ការពីវគ្គមុននេះខ្ញុំបានជម្រាបជូនទស្សនិកជនរួចមកហើយតាក់ទងជាមួយនឹងសន្និសីទសារព័ត៌មាននៃកម្មវិធីភ្នំពេញ Designer Week ហើយសម្រាប់ថ្ងៃទី31និងថ្ងៃទី1ខែមិថុនាឆ្នាំ2024នេះកម្មវិធីភ្នំពេញ Designer Week គឺបានរៀបចំធ្វើឡើងយ៉ាងអធិកអធមដោយមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសរហូតដល់ជាង200នាក់ពួកគាត់បានអញ្ជើញចូលរួមដែលមានទាំងសិល្បករសិល្បការនីមានអ្នកជំនួញក៏ដូចជាអ្នកច្នៃម៉ូដនៅក្នុងប្រទេសកម្ពុជាយើងជាច្រើនបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះហើយកម្មវិធីនេះគឺរៀបចំធ្វើឡើងរយៈពេល2ថ្ងៃដោយថ្ងៃទី1នេះគឺមានការដើរបង្ហាញនៅឈុតសម្លៀកបំពាក់ផ្នែកនារីដែលជាការច្នៃម៉ូដរបស់អ្នកច្នៃម៉ូដខ្មែរនិងបរទេសជាច្រើនបានបង្ហាញនៅស្នាដៃរបស់ខ្លួននៅក្នុងកម្មវិធី PPDW 2024យ៉ាងស្រស់ស្អាតនិងទាក់ភ្នែកមែនទែនទស្សនិកជនលម្អិតនៅព័ត៌មាននេះយើងទៅជួបជាមួយនឹងចំណាប់អារម្មណ៍របស់អ្នកច្នៃម៉ូដក៏ដូចជាសិល្បករសិល្បការនីដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនោះតែម្ដងចា My ladies and gentlemen, the collection of Sumorian. បងនិយាយពីអារម្មណ៍លើសុបាយភ័យអតរំភើបពីព្រោះគេហៅថាយើងចាំឲ្យយូរឥឡូវមកដល់បាត់អឺនិយាយទៅដូចបងឃើញទេឥឡូវកាលថ្ងៃមុនគ្រាន់តែប្រាប់កំសត់ឥឡូវចេញជារូបគ្នាប្រាប្រាហើយហើយអញ្ចឹង show យើងថ្ងៃហ្នឹងគឺពេលបានឆាតយើងមានលក្ខណៈគេហៅថា couple បែប picnic អីអញ្ចឹងទៅក្នុងកំសត់បែបគេហៅថាទូសម្បត្តិ60យើងហ្នឹងហើយជាមួយនឹង collection របស់ពួកយើងដែលយើងធ្វើមកហ្នឹងអាចនិយាយបានថាລະບຽບໂດຍជា classic ប៉ុន្តែវាយើង modern វាទៅជា fashion អញ្ចឹងបែបតែបែប street wear ការបើកឆាកដូចខ្ញុំនិយាយអញ្ចឹងគឺយើងមានជា couple លក្ខណៈគឺពួកគាត់ទៅ picnic អញ្ចឹងទៅតែការស្លៀកពាក់របស់គាត់ដូចសម័យបុណ្យធនវិទ្យាអញ្ចឹងវាអញ្ចឹងបងហ្នឹងហើយអញ្ចឹងខ្ញុំចង់ឲ្យចាំមើលបើឯងចាំមើលសិនណាកុំទាន់អាចនិយាយគាត់យើង spoiler ដល់ពេលអញ្ចឹងណាថ្ងៃនេះពួកយើងមានទាំងអស់ទាំង opening show ទាំងអីសរុបទៅយើងមាន18-19នោះហើយយើងមាន dress up ឲ្យខាងតារាចម្រៀងក៏ដូចជាភ្ញៀវផុសយើងនឹងប្រហែលជា7នាក់ផ្សេងទៀតថ្ងៃទី2គឺយើងមានប្រហែលជា5-6នាក់ប៉ុន្តែថ្ងៃនេះគឺគ្រាន់តែអ្នកពាក់សម្រាប់ menu ខ្ញុំនឹងគឺមាន7នាក់ហើយ collection យើងគឺមានជិត20លោកអាចនិយាយបានថាបើនិយាយពីភ្ញៀវឥឡូវនឹងគឺពួកគាត់បានស្គាល់យើងច្រើនហើយក៏មានការ order ច្រើនដូចគ្នាហើយបើនិយាយពីខ្ញុំខ្លួនឯងបេះទៅលើបទពិសោធន៍ដែលយើងធ្វើទៅយល់ថាយើង learn រហូតបងយើងរៀនបន្តរហូតអញ្ចឹងអាចនិយាយបានថាពីមួយវគ្គទៅមួយវគ្គយើងមានការរីកចម្រើនច្រើនថ្ងៃហើយយើងមានគំនិតច្នៃផ្លាយផ្សេងទៀតក៏ដូចជាការជ្រើសរើសកណាត់ការទៅលើ structure ឬក៏អីនោះគឺយើងមានភាពកាន់តែរីកចម្រើនជាងមុនដោយសារយើង learn ពីវគ្គមួយវគ្គទៅមួយវគ្គអញ្ចឹងទៅចាក់កោវិស័យពួកយើងគឺនៅតែនិយាយតែពួកយើងចង់បន្តគ្រប់គ្រងឲ្យផាតនៃ fashion ឬក៏ជា brand របស់ពួកយើងនោះគឺជួយលើកស្ទួយនឹងគេហៅថារក្សាអភិរក្សប៉ុន្តែយើងវាលក្ខណៈជួយអភិរក្សហើយយើងជួយការពារវប្បធម៌យើងក៏ដូចជាយើងកំបានអ្វីដែលប្រទេសយើងមាននៅក្នុង collection របស់យើងថ្ងៃនេះខ្ញុំដើរទៅមួយឈុតឡើងដែរឲ្យភូមិ MyS ដោយសារពួកខ្ញុំពីរនាក់គឺសម្ដែងនឹង opening show សម្រាប់ collection របស់ភូមិ MyS ដោយ designer គឺបងយ៉ាស៊ីនអញ្ចឹងពួកខ្ញុំនឹងមាន show ពិសេសមួយសម្រាប់ឲ្យខាង audience គាត់នឹងមានអារម្មណ៍ថា surprise back ទៅជំនាន់ឆ្នាំហ្នឹងអាចដល់កង់60អីចឹងជួយពួកខ្ញុំនឹងមានការសម្ដែង opening show បន្តមកទៀតអាចនឹងមានcollection ទៅលើ model គាត់នឹង runway ទាំងអស់ចឹងសម្រាប់ខ្ញុំមានអារម្មណ៍ថាពិតជារំភើបហើយក៏អរគុណគាត់ខ្លាំងដែលបានជួយរឹសយល់ខ្ញុំហើយនឹងគាត់ដែលជា
សម្ដែងជាដៃគូមួយគ្នាទៅលើ collection មួយនេះហើយក៏មានអារម្មណ៍ថាខ្លួនឯងពេលហ្នឹងក៏អត់ទាន់មែនប៉ុន្តែខ្លួនឯងដល់ហាគាត់ងំទៅត្រឡប់ទៅជំនាន់មុនវិញអញ្ចឹងណាមែនហើយដល់ពេលដែលហាយើងកម្រក្នុងការបានស្លៀកពាក់ទៅតាមសម័យកាលមុនមកវិញអញ្ចឹងដល់ហាគាត់អញនិយាយថាគាត់ជា designer មួយដែលមានភាព creative ខ្លាំងនាំត្រឡប់យកអ្វីដែលជាខ្មែរយើងពីមុនមកត្រឡប់មកនៅក្នុងសម័យកាលបច្ចុប្បន្នដែលជា fashion week ឥឡូវនេះអញ្ចឹងមានអារម្មណ៍មួយថាសប្បាយចិត្តហើយរំភើបខ្លាំងខ្ញុំចូលរួមជាលើកទី2ហើយប៉ុន្តែគ្រាន់លើកនេះផ្លែកធម្មតាយើងពាក់ទៅសម័យមុនអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តមែនតើព្រោះខ្ញុំឆ្លាញ់សម្លៀកបំពាក់ពីមុនបាទនេះមានអារម្មណ៍ថាសប្បាយចិត្តមែនតើដោយសារតែគឺជាលើកទី1របស់ខ្ញុំដែលបានមកចូលរួមភ្នំពេញ Designer Week ហើយក៏បានឃើញនៅបងបងដែលជា model ក៏ដូចជា designer ហើយខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនតើអឺសម្រាប់ថ្ងៃនេះដែរគឺខ្ញុំគ្រាន់តែមកធ្វើជា guestចាហើយគឺមកតាមភួង bias ហើយសម្រាប់កៅអៅរបស់ខ្ញុំមកឈុតនេះដែរក៏ designer yes ដោយសារតែខ្ញុំជា single ប៉ុន្តែខ្ញុំក៏ចូលចិត្តកៅអៅផ្លែផ្លែក៏ដូចជាចូលចិត្តមើលគេដើរម៉ូដចូលចិត្តខាង model ហ្នឹងដែរអញ្ចឹងហើយខ្ញុំចូលចិត្តមកខ្ញុំចូលចិត្តមកសាកជាមួយនឹងអីដែលថ្មីថ្មីហ្នឹងបងចា